តែលាបពណ៌ហ្នឹងហ្មងវាទៅជាឯងហ្នឹងឃ្វៀងយ៉ាងស្នាណែខ្ញុំម៉ែខ្ញុំឃ្វៀងស្អីណាឪខ្ញុំឃ្វៀងស្អីមកកភ្លុះណាហើយសួរពីណាអ្នកលាបពណ៌សាងគ្រោះឲ្យជាតិបងប្អូនណាយើងកំណត់អត្តសញ្ញាណពួកអាខាងកើតអត់បានអញ្ចឹងអាជេរយួនខ្លាំងជាងគេហ្នឹងអាហ្នឹងហើយអាហ្នឹងពីព្រោះអីយើងអត់ដឹងឫសគល់របស់វាមកពីណាវាចេះនិយាយក្បាយអស់ហើយវាចង់លាបពណ៌អ្នកដែលជួយជាតិអ្នកដែលមើលតំណងដែលជួយជាតិបានលាបឲ្យងាប់គេថាម៉េចឯងចង់ស៊ីឆ្កែថាឆ្កែឈួតទៅមើលឲ្យទាន់របៀបរបស់ខ្មែរកុំឃើញអាជេរយួនខ្លាំងខ្លាំងហ្នឹងអាហ្នឹងហើយអាហ្នឹងហើយអាញុះឲ្យបាតកម្មឲ្យងាប់ឲ្យទៅព្រំដែនឲ្យញឹកហ្នឹងបងប្អូនទៅរំដោះហ្មងព្រំដែនសម្រុកចូលសម្រុកចូលហើយពេលបងប្អូនចូលទៅគេដាក់ក្បាលឧទាហរណ៍ថាអត់ទេគេអត់ដាក់ក្បាលទេគេរត់អស់ទៅហើយបងប្អូនអត់មកផ្ទះវិញទេចុះហ៎ហើយមកផ្ទះវិញគេចូលយកដែរដូចរំដោះទីលានប្រជាធិបតេយ្យអីនេះខ្ញុំថាអាចឈួតនៅពីមុខហើយអាចបំភ្លឺនៅពីក្រោយរំដោះទីលានប្រជាធិបតេយ្យធ្វើមើលតដើមមាសម្ដុំអញ្ចឹងតដើមបានដាក់កប៉ៅរត់ផ្ទះយើងអានេះទីលានប្រជាធិបតេយ្យយកទៅណារួចហើយរំដោះដល់ពេលហើយមកដេកផ្ទះវិញអញយកបាត់ដែរហើយនឹងសម្រុកចូលសម្រុកចូលនាំខ្មែរទៅបែកក្បាលមានអាញុះញួងហើយនឹងមានអាខ្មែរបំភ្លឺទៅតាមក្រោយអញ្ចឹងបានខ្ញុំឃើញប្រសំខ្លះលោកទៅជាមួយខ្ញុំថាអូមុខឲ្យខ្មៅខ្មៅនេះខ្មែរសុទ្ធនេះខ្មែរសុទ្ធអញ្ចឹងមកភ្លឺម៉ែហេះអូគឺងាប់គឺទៅហ่ะបងប្អូនដឹងការពីដុតស្ថានទូតថៃពីណាអ្នកដុតទេអង្ការហ្នឹងយើងមិនស្អប់មិនផ្កាយព្រឹកវានិយាយថាអង្គវត្តរបស់វានោះมันក្តៅកាហាយมันបាតកម្មទៅរកទូតថៃសួរពីណាចូលវាយហ่ะសួរទៅបាតកោអត់ដឹងទាំងអស់ពីណាចូលវាយអង្ការចូលវាយចាំវាវាយអត់ខ្ទេចទៅដុតឲ្យខ្ទេចទៅពីណាអ្នកសងខ្មែរសងគេអស់50លានពីណាចូលវាយអញ្ចឹងមកខ្ញុំថាប្រយ័ត្នឲ្យមែនតើអាពេលបាតកម្មណាខាងកើតនៅជុំវិញប្រយ័ត្នដល់ពេលយើងនិយាយអញ្ចឹងគេថាអូយើងអត់ស្នេហាជាតិទេអត់ទៅមើលព្រំដែនអាងាប់គេបោកអាខាងមុខញួរញួងហ្នឹងបោកទេហើយចូលរួមដោយអាពួកបំភ្លឺឯងណាដែលងាប់ជាតិក្តៅស៊ីរះតិចស៊ីជ្រៅឲ្យទៅបាតកម្មស្អីហើយទៅបាតកម្មព្រំដែនណាហើយខ្ចប់យកមកផ្ទះបានអីតែឯងចេញមកវាយកទៀតហើយហើយមិនមើលទំនួលរបស់គណៈបពាជាជនបន្តិចមើលទំនួលនេះទំនួលចង់ដោះដៃពីយួនណាហើយមិនក៏មិនជួយរដ្ឋាភិបាលនឹងត្មងទៅហេជួយវាអញ្ចឹងណាត់ក្រោយវាឈ្នះឆ្នោតអត់ឈ្នះអញអាត្រង់ហ្នឹងដល់ខ្ញុំនិយាយថាបើមិនឈ្នះខ្លួនឯងទេបើលោតមិនរួចពីប្រយោជន៍ផ្ទាល់ខ្លួនទេអត់ចប់ទេស្រុកខ្មែរបងប្អូននៅតែបែកបាក់ហ្នឹងហេតុអីថារៀសវាល្ងងមើលវាមិនយល់អាត្រង់ហ្នឹងដល់ខ្ញុំនិយាយថាការចេះដឹងរបស់ប្រជារដ្ឋសំខាន់ណាសំខាន់តាំងពីមុនយើងឈ្នះឆ្នោតក៏សំខាន់យើងជាអ្នកឆ្នោតក៏នៅតែសំខាន់ការចេះដឹងរបស់ប្រជាពលរដ្ឋអត់មានខូចខាតអត់មានអត់ប្រយោជន៍អីទាំងអស់ការចេះដឹងរបស់បងប្អូនបានជាប្រយោជន៍រហូតសពថ្ងៃគេថាសម្ព័ន្ធដើម្បីប្រជាតៃបានការអីខ្ញុំថាចេះមួយឈ្នះមួយចេះពីរឈ្នះពីរបានអីក៏វាបាត់ភ្លើយ៉ាងតិចបំផុតទៅក៏ជៀសផុតពីអាពួកចៅថងយាមបោកដែរលុយប្របាក់ហោចាំងាប់យាយកូនចៅឲ្យមកជួនកាលកូនចៅមកឲ្យផងទៅយំទាគេស្ដីជេរប្រចោមកបានលុយមកយកមកអាចោថងយាមបោកអស់បែរឃើញតាអាចារ្យណាមួយចូលលុយហ៎ចូលច្រើនបានច្រើនចូលតិចបានតិចបងប្អូនទៅសួរមើលខ្ញុំស្ទឹងថាអត់មានតាអាចារ្យណាមួយដែលចូលលុយទោះសោះហើយមកប្រាប់យើងថាចូលលុយច្រើនបានច្រើនចូលលុយតិចបានបន់តិចចូលលុយច្រើនបានបន់ច្រើនខ្លួនក៏អត់ចូលសោះតាអាចារ្យខ្លះប្រពន្ធ12ហើយរស់ស៊ីអីអញ្ចឹងប្រពន្ធ2ធ្វើអាចារ្យមុខលបធ្វើអាចារ្យអញ្ចឹងអាចារ្យប្របីនេះមិនអលាយជាតិទេបងប្អូនមិនអលាយជាតិទេចេះហ៎យ៉ាងតិចបំផុតទៅក៏គេបោករឿងសាសនាម្បានដែរមានអីទៅខុសប្រពន្ធលោកថាសពទានណាងធម្មទានណាងជានិតិធម្មទានឈ្នះអស់ទានទាំងពួងពាក្យខ្មែរយើងគេថាម៉េចទេបង្រៀនមនុស្សឲ្យចេះស្ទូចត្រីវាបាត់ភ្លើដល់ពេលសំរងស៊ីកឹមសខាຕົកឲ្យរៀសភ្លើនិយាយញួងញួងតរៀសធ្វើម៉េចឲ្យតបានស្លឹកឆ្នោត
អ្នកស្រុកហ្នឹងបានសំស៊ីកម្មខាច្រើនហេតុអីខ្ញុំថាមកពីភ្លើច្រើននិយាយខ្លីគណៈបកសង្គ្រោះជាតិនេះនាំមុខដោយពួកអាបោកហើយហែហោមចូលរួមដោយពួកអាភ្លើតែប៉ុណ្្នឹងខ្ញុំថាចឹងក្តៅក្រហាយក្តៅក្តៅទៅអញមិនទៅខ្វល់អីហើយបោះឆ្នោតបោះទៅងាប់ម៉ែអញ